បាទប្រិមិត្តជាទីគោរពវីដេអូនេះគឺជា highlight អំពីការប្រកួតផ្ដាច់ព្រាត់រវាងព្រះខាន់រីតស្វាយរៀងជាមួយនឹង MasiPK ដែលជាក្លឹបជើងឯករបស់ម៉ាកាវនៅក្នុងការប្រកួតដណ្ដើមពានរង្វាន់មិត្តភាពអន្តរជាតិនៅទីលានបាល់ទាត់ Urban Village ស្ថិតនៅតាមបណ្ដោយមហាវិថីសម្ដេចតេជោហ៊ុនសែនផ្លូវ60ម៉ែត្រនៅក្នុងវីដេអូ highlight នេះខ្ញុំបាទសូមបង្ហាញជូនប្រិមិត្តតាំងតែពីពេលកីឡាករក្រុមទាំងសងខាងកម្ដៅសាច់ដុំចេញទៅតែម្ដងរហូតដល់ការប្រកួតគ្រាប់បាល់បញ្ចូលទីគ្នានិងទិដ្ឋភាពនៃការលើកពានរង្វាន់មិត្តភាពអន្តរជាតិលើកដំបូងរវាងក្លឹបលីគកំពូលកម្ពុជាជាមួយនឹងក្លឹបលីគកំពូលម៉ាកាវដែលសុទ្ធតែជាជើងឯកនិងត្រៀមលក្ខណៈដើម្បីប្រកួត AFC Cup 2020ដូចគ្នាសូមជើញទស្សនាសកម្មភាពទាំងស្រុងតាំងតែពីពេលកម្ដៅសាច់ដុំរហូតដល់ពេលប្រកួតនិងលើកពានដូចតទៅនេះលីនម្ដងទៀតបាទចុះនេះខំបែរខ្សែការពារដល់រឹងមាំដល់ប្រកាន់ទីស្វ័យរៀងនៅដល់កាលមុនមួយនឹងឈឹងឈឿនចង់ចូលទៅកាត់កាត់ទៅជួយជួយឆ្វេងទៅតែតែខ្សែការពាររបស់ម៉ាស៊ីនខេបាទហុយលីនលីនលេងមួយមួយជាមួយនឹងត្រៃវិចិត្រត្រៃវិចិត្រតម្លាក់មកឲ្យឈឹងឈឿនឈឹងឈឿនវត្តកែងទៅប៉ះនឹងខាងម៉ាស៊ីនខេបាទបាទសុខសំណាងឡើងទៅហើយតាមចាប់ឈប់ពីចាំទីរបស់ MasiPK ហើយហើយជឿជឿគប់រត់ឡើងដោយខៀងមេងមួលឿនមែនតើកន្លែងនេះកាត់ចូលទៅកណ្ដាលអត់ទាន់ទេតម្លាក់មកឲ្យហើយបើនេះហើយឈប់ជឿតាមជឿស្ដាប់បាល់ជឿខាងក្រៅគុំសម្ដែងតាមជឿបាល់ជឿខាងក្រៅជឿមកស្ដាប់ខាងឆ្វេងកន្លែងនេះទៅតាមលីរាំងដោយសុខសំណាងបាទយកបាល់បាល់ពី MasiPK កន្លែងនេះមកជឿទៅអត់ផុតពីខ្សែការពាររបស់ប្រធានស្វ័យរៀងបាទរៀងរាំងឲ្យបាទលើកបាល់ជ្រុងបាទតែដល់ដល់តែបាល់ស្គោះទៅបាទដល់ត្រង់បន្តិចត្រាក់បាល់ធានក្រុមបាទដើរតាមបញ្ចេញយកបាល់ពីធាគោបាទលោកញ៉ាក្រៅអត់ដីទេមកហុយផាលីនហុយផាលីនអស់ឡើងទៅត្រាក់មកឲ្យនេះប្រធានអធិរជាបាទប្រាក់មនីដំលើកតើអើយទៀតអើយចឹងទីល្អមែនតើបាទការតបតបាល់វិញសិនរកឱកាសរៀបចំយុទ្ធសាស្ត្រយ៉ាងណាបំផោសម្លាញ់ទីរបស់ MasiPK បាទបាទទៀតនេះក៏ឡើងថ្ងៃនេះអត់អស់ស្អីនឹងយកយ៉ាងណាទីអូយគួរស្អីទៅការតបតបាល់ថ្ងៃជិតត្រូវបានចឹងទីរបស់ MasiPK ទេចឹងបាទអត់ទេចូលមកយាយនេះតែមិនទេបាទកាប់ពីដល់ហើយពីព្រះខាន់លីស្វាយរៀងបាទចូលក្រោស Keep up let's go game បាទល្អដូចគ្នាបាទសម្រាប់ក្រុមទី2អ្នកចាំទីរបស់ MasiPK ក៏ល្អដែរអញ្ចឹងបាទមានឱកាសជាប់ជ្រើសជាតិអូយផាលីនទៅ2នាក់តាមបាត់5នាក់ដំនៅតែផុតទៅដែរល្អមែនទេបាទ5នាក់ដំបត់ឯងឯងចូលចិត្តខាងក្រៅបាទចង់សាក់មួយជើងពីចង្អាយសិនពី5មនីអាដាមមិនសមិញរកបានមួយគ្រាប់ហើយក្រុមខាង MasiPK អស់ចូលទៅកណ្ដាលក្លែងនេះឱកាសហើយចូលមួយសូនសម្រាប់ MasiPK រេរបាសដឺរបស់បាញ់ជលិចជលាតតបាល់ពីខេងក្រៅតតលេងໄໄបខាងឆ្ងាយកាត់ចូលទៅកណ្ដាលផុតពីខ្សែការពារបាល់ជើងខាងក្រៅបាទដូច្នេះសរុបក្របបាល់ជាបណ្ដោះអាសន្នគឺ2-2បាល់ជ្រុងទៅហើយលើកពីខាងប្រខានវិស្វ័យរៀងបាទមានពណ៌មាសដ៏ស្រស់ស្អាតនៅលើតុកបងតារងចាំម្ចាស់ហើយនេះបាល់លេងបន្តពី MasiPK បាល់លេងទៅតាមបាត់ជុំចូលខាងក្នុងខ្សែបំរើការពាររបស់ MasiPK គាត់ដាច់
មកស្លាប់ខាងស្ដាំថាប្រាប់លៀនដំឆ្កឹះយកបាល់បានយ៉ាងល្អប្រាប់បាល់បានពី Massive K ទីកោយកបាល់វិញសាជាថ្មីទៅបាល់ដោយឈឹមឈឿនឈឹមឈឿនអស់ឡើងហើយក៏ពុយពីដួងកន្លែងនេះលោកយ៉ាកដាពីនៃទៅលើ Massive K ឲ្យបាល់ទៅប្រឋាននេះស្វ័យរៀងទៅតែចូលរួមជាមួយប្រឋាននេះស្វ័យរៀងពីមេហូតកាកដាថាមានអ្នកបន្ថែមឡើយទេបាទតបដាច់ពីខាង Massive K ចូលបាទរត់បន្តិចសាមឆ្វេងបាទໃຫយតបដាច់ទៅដល់ស្រាប់ខាងស្ដាំរបស់ Massive K បាទឈិនឈឿនទៅដល់ខាងឆ្វេងទៀតហើយបាទរត់ឆ្លាស់ទីច្រើនមែនតើបាទកឡាក៏កែល្បឿនកាលពីម្សិលមិញគឺប្រខណ្ឌរៀងស្វ័យរៀងឈ្នះ2ទល់1បាទជួរឡើងដល់ទ្រូងដល់ខ្សែការពារនឹងតាមយកបាល់ពីខៀងមិញមួតបដាច់ចិត្តនឹងទីនេះទីនេះជួរមកស្លាប់ខាងឆ្វេងសុខសំណាងខ្សែពីខៀងមិញបាទខ្សែជុំជុំបាទបាទខ្សែការពាររបស់ម៉ាស៊ីនគេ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 តែបាល់រារាំងឡើយខាងម៉ាស៊ីនគេលោកយ៉ាកណ្ដាលឲ្យបាល់ខាងម៉ាស៊ីនពីគេបាទជាគោលរបស់ប្រខាន់មួយស្វាយរៀងបាទជាមួយនឹងខ្សែការពាររបស់ Massive K បាទ5នាទីដំបាទត្រាំបាល់បានដល់ Massive K ដល់លោកញ៉ាកណ្ដាលបណៃបាទបាទគាត់មកជើងស្ដាំបាល់ចេញខាងក្រៅសូមលេខម៉ៃអស់ឡើងទៅហើយបាទឡើងដល់លើតែម្ដងបាទទីគោទីគោទៅខាំបែលខាំបែលធ្លាក់មកទីនេះជាសំណែនបាទទីគោរុញមកត្រៃចិត្តត្រៃចិត្តកំឡើងឡើងខាងលើបាទឈិនឈឿនឈិនឈឿនរុញឡើងទៅទៅហុយផលីណូកន្លងឡើងហើយបាទបាទគាត់ពិសាយការកាមពីទេច្រើនជ្រុំចុះឡើងលោកបញ្ញាឲ្យបាល់ម៉ាស៊ីនគេមួយតែម្ដងលទ្ធផលជាម្ដងសន្ធគឺប្រខណ្ឌរៀងស្មៃរៀង0 Massive PK 1បាទបាទការប្រកួតកាលពីជើងទី1ថ្ងៃសៅរ៍ក្រុមប្រកាន់រីស្វាយរៀងនាំមុខ2ទៅ1មុននៅក្នុងវគ្គទី1តែការប្រកួតជើងទី2នៅក្នុងវគ្គទី1បញ្ចប់ទៅដោយក្រុម Massive PK នាំមុខប្រកាន់រីស្វាយរៀង1ទៅ0វិញហើយអំឡុងពេលសម្រាប់15នាទីក៏មានក្រុមនារី Cheerleader រួមបង្ហាញនៅទស្សនវិជ្ជាជូនដល់ទស្សនិកជនដែលចូលទស្សនាផ្ទាល់ការប្រកួតមិត្តភាពអន្តរជាតិដណ្ដើមពានរង្វាន់មិត្តភាពរវាងប្រកាន់រីស្វាយរៀងជាមួយនឹង Massive PK នេះផងដែរនាំមុខសាជាថ្មីបាទនាំមុខអឺក្រុមការសរុបតែប្រសិទ្ធបាននិយាយទៅទៅមួយបាទ face to face ហើយទៅពេលនេះបាទលោកដុល្លារជាអ្នកមានសំឡេងលោកក៏ជាចាំពី Massive PK ជាអ្នកធ្វើបានល្អបាទលោកដុល្លារកែបបាល់6ម៉ែត្ររបស់ប្រធាននីស្វាយរៀងលោកដុល្លារកីឡាករធ្លាប់ជាប់ជាមួយជាតិកម្ពុជាលោកដុល្លារម្ចាស់អាលេខ9របស់ព្រះហើយនេះស្វាយរៀងដែលប្រធាននីស្វាយរៀងនាំមុខទៅលើ Massive K បាទនៅទី46ការគាត់បាល់11ម៉ែត្រដោយកីឡាករនុកឡាទីនេះទីសួនសវណ្ណសួនសវណ្ណទៅជូនឡើងទៅខាងស្ដាប់ស្ដាំនុកតឡាដើរដល់ឯងថ្មីៗបាទទៅសួនសវណ្ណសួនសវណ្ណតបដៃដើរប្រាប់ថាបាល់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 អីនេះតែទៅហើយកុំកលាទៅបាល់អស់ឡើងខាងលើរៀងជីជីមានរៀងជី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 កុលាជាអ្នករកបាល់ពីគ្រាប់សម្រាប់ប្រខាន់នេះស្មៃចូលដល់វគ្គទី2ស្ថានភាពហាក់ប្រសើរឡើងវិញសម្រាប់ប្រខាន់នេះស្មៃនេះដែលជាក្រុមជើងឯកពីកម្ពុជាខាងឆ្វេងនេះពិបាកអត្តបាតការសាធិជនជាតិកាមេរូនដែលជា key player របស់ខាងស្វាយ
ba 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 hay lên bạn sụp đi đâu cắt cho đi ăn khlom ba toàn phật đi lại đi chọt lên phía ban ba ca ba sụp đi đâu sụp khuôn ai như chang na đà ba bố bố câu vừa sải một tên ba ca một plan mà sẽ lấy kia cắt cho cái ra thêm tiếp bao chân khang trai thế ba chân khang trai ước cái đó thằng lét cho ta đâu lo chơi tao lấy được trăm tỷ và chia sẻ nắng mình vật đẹp trong vòng ba mươi chia sẻ nắng và tập lại tại sai cà phê là ba mươi sáu k cần tới ta đây đi mà bay con khí ตีตีบาตาการจองมาไลน์ตีบาเป็นแรงงานสายการเมืองมาเสียเงินจริงๆมาลงยากนะมาจุดนี้เสียใจได้ตีบาจะจองการมาคุยกันเลยการให้ก็โชว์รูปออดอกลำบากตอนแปลงการเมืองสวยเหมือนแต่เชียร์มันจะเชื่อใจ Brand Ambassador of Urban Village. Yeah! ដែលជាមកសូមជម្រាបជូនថាការប្រកួតដណ្ដើមពានមិត្តភាពនេះធ្វើឡើងពីជើងគឺជើងទី1នៅល្ងាចថ្ងៃសៅរ៍ទី28ប្រាំបីខែធ្នូនិងនៅល្ងាចថ្ងៃអាទិត្យទី25ប្រាំបួនខែធ្នូជើងទី1ប្រកាន់រាជឆ្នាំ6ជើងទី2ប្រកាន់រាជឆ្នាំ3សរុបទៅគឺឆ្នាំ5ទល់នឹង2ហើយក្រុងជើងឯកពានមិត្តភាពដែលជាការប្រកួតរវាងជើងឯកលីកកំពូលកម្ពុជាជាមួយនឹងជើងឯកលីកកំពូលម៉ាកាវ។